យម៉ែអើមិនដឹងត្រូវខ្ចងស្អីទេនេះខ្ញុំខំតែរឿងអាននេះឲ្យមិនរើខ្ចង អាឡៃស្អាតហើយសងទៅគ្មានកច្រកឆ្នាំងទេ អូយមកឯងចុះ កុំលូច្រើនរើសណា ចឹងណាបានពុកលចោលចេះអានតែអីសោះ មើលងាយអញមកជើងធាក់ទឹកឡើយចាប់រើ អូសាធាក់ខ្ញុំខ្ញុំឈប់រើខ្ចងឲ្យឡើយ ចឹងរើសមក ម៉ែនិយាយចឹងណាខ្ញុំទៅរើខ្ចងសមុទ្រវិញហីបានខៃសូ រើខ្ចងតែអស់ទៅ អូយម៉ែគេខ្ញុំឮថាខ្ចងគេដូចប្រម៉ោយត្រីនោះហ៎ ស៊ីតែខ្ចងស្រែមអស់ហាឡើងរស់ខ្ចងប្រម៉ោយត្រី ចឹងណាម៉ែឯងមិនចេះអាត់ដែរចឹងណាបើស៊ីតែខ្ចងស្រែមកដូចខ្ចងឯនេះ អើមកកុំនិយាយច្រើនរើខ្ចង រើទៀតណា តិចអត់អីច្រើនមកងាយញ៉ាំ មកស្បែកមកហើយ បងមិននាំអូនមកទីនេះអញ្ចឹង អូបងភ្លេចប្រាប់អនឯងផ្ទះធំយើងអត់ទាន់ធ្វើរួចរាល់ទេអញ្ចឹងក៏បងនាំអនឯងមកនៅនេះតែនេះជាផ្ទះបងតាបងរំលោះទុក អត់អី អត់បងសុំទោសណាដែលអនឯងមកប៉ប៉ាមកនៅឆ្ងាយពីក្រុងហើយផ្ទះទូទៀត មិនអីទេទេប៉ុណ្ណឹងអនឯងនៅបានតា អរគុណណាស់ណាអញ្ចឹងអនឯងរៀបចំមកបានចូលក្នុងចា ចា អនឯងយកបានបងទៅផងបងជិះម៉ូតូចូល អើយបោកភ្នែកឡើងហត់ហត់កាត់អើយកាត់ អើយអ្នកឲ្យគិតរឿងស្អីហ្នឹងគិតគិតគិតហ្នឹងតិចឈួតបាត់ហើយ គិតមិនដឹងអាធ្វើម្ហូបអីឲ្យប្តីនឹងកូនហ្នឹងណាអាប្តីចង់នេះអាកូនចង់នោះមកខ្ញុំនៅតែឯងបុកបងទីរាល់ថ្ងៃហ្នឹង នេះខ្ញុំមកផ្ដល់យោបល់អ្នកមួយអ្នកឯងលេងប្តីអ្នកឯងចោលទៅនេះដល់មួយម៉ៃខ្ញុំនេះវាល្អទៅណាមកណាស្រួលណាស់ដើរបាយផ្ទះគេប្រងីប្រងីឆ្អែតបាត់ហើយ អូយគិតមិនឯងល្អមែនដើរចាក់ចិត្តតែប្តីពួនគេឲ្យបែកបាក់គ្នា ចាអ្នកអើយអ្នកឯងសើឬក៏ជេរខ្ញុំហ្នឹង អូយតាមអ្នកឯងគិតចា អាយ៉ានេះវាអូននោះដេកមិនដែរឃើញ មិនដែរឃើញមែនតា តោះដើរទៅសួរផ្លេនេះ មួយមួយឲ្យខាងណាមិនដែរឃើញ ចាមីងខ្ញុំជាអ្នកចំណូលថ្មីមីង អូក្មេងឯងនេះចំណូលថ្មីហីមីងណាក៏អ្នកនៅក្នុងភូមិនេះដែរបើខ្លួនឯងខ្វះខាតអីខ្មែរអាចទៅមីងនៅនោះបាន ណាក្មួយ ចាមីងខ្ញុំពិតជារីករាយណាស់ដែលបានស្គាល់ពួកមីង អូយក្មួយមិនអីទេមីងណាបនឲ្យតែមានមនុស្សមនុស្សច្រើនស្រួលមានដើមអញយាយមាត់ចង្រៃមីងចង់និយាយចែកថាបនឲ្យតែមនុស្សមនុស្សច្រើនស្រួលនេះភូមិនេះវាអ៊ូអរវាស្ងាត់ អូយហើយក្មួយឯងដល់គ្នាម្នាក់ហ្នឹង ខ្ញុំនៅពីរនាក់សង្សារខ្ញុំមីង អូចឹងមីងអស់ការអីហើយមីងណាលៀងម៉ែទៅសាសិនណា ចាមីងលាសិនណាក្មួយ ចាជម្រាបលាមីង ចាចា ហើយហើយទៅមកពីណាហ្នឹង ខ្ញុំមកពីផ្សារប៉ុន្តែអត់ទៅដល់ផ្សារផង មិនកុំប្រាប់ថាទៅនិយាយដើមគេទៀត អូយឯងមកវល់ខ្លួនឯងក្នុងផ្លូវល្អផងមើល ហើយចាំមិនមិនទៅដល់ផ្សារ នេះទៅតាមផ្លូវក៏ឃើញខ្យងច្រើនក៏រុញយកមកកុំឲ្យបាក់ទិញម្ហូបនឹងអស់លុយ អូ ណែឯងខ្ញុំរៀបចំប្រាប់ រឿងអីហី ក្នុងភូមិយើងមានសមាជិកថ្មីចូលទៀតហើយ ហើយមិនចុះ ឯងគិតមើលស្រីប្រុសពីរនាក់មិនតែរៀបការផងមិននៅជាមួយគ្នាសមអត់ ជារឿងរបស់គេតាពាក់ព័ន្ធនឹងយើង អូយតែខ្ញុំគិតថាដូចវាមិនសម អូយជារឿងរបស់គេទេគេធ្វើមិនធ្វើតែគេទៅតោះយើងប្រញាប់ទៅធ្វើម្ហូបហូបបាយមក ចាប្តីឯងនិយាយដើមគេឲ្យស្ដាប់ដូចមិនចូលជាតិគ្នាសោះ បងឯងលឿនណា ចាទៅហើយ ថ្ងៃនេះបងទៅមើលផ្ទះយើងតិចតែគេធ្វើហើយនៅ ចឹងល្ងាចហ្នឹងបងមកញ៉ាំបាយវិញអត់ អូប្រហែលជាបានបាយផ្ទះហើយបងមកវិញប្រហែលប្រឡូបបងអូន ចាបង មកឲ្យមួកបងអរគុណឯងណា ចា អឺនិយាយចឹងមើលថែខ្លួនផងណា ចាបង ពេលបងទៅល្ងាចតិចគេបិទទ្វារចិត្តឬអត់ចិត្តបងទៅណា ចាបងសុខសប្បាយ អ្នកចំណូលថ្មីស្អាតដែរតា តែអ្នកឯងនេះអ្នកឯងមិនដឹងរឿងអ្នកចំណូលថ្មីអត់ ចំណូលថ្មីណានេះ នៅចុងភូមិហ៎ ណែនេះខ្ញុំមកចូលទៅសាកសួរជាមួយអ្នកដាហើយហើយណែទុំទៅសង្សារថ្មីថ្មោងហើយមិននៅជាមួយគ្នាអីចែកវាមិនស្រាំមិនតាន់បានរៀបការតាមប្រពៃណីផងនេះខុសប្រពៃណីយើងហ្មងនេះ ហើយ អូយអ្នកបើគេស្រឡាញ់គ្នាហើយគេនៅជាមួយគ្នាទៅមានតោះខុសអី ម៉ែកាន់ជើងគេដល់ហើយណោះសង្ស័យពីកំមុំដូចគាត់ហ្មងនេះកាន់ក្បាលខ្ញុំមិនតាន់ផងឲ្យរត់ចោលបាត់ បើនឹងឯងមិននិយាយគ្មានណាថាគាត់ដែរ អូយណែអ្នក ខ្ញុំក៏យកតាមក្មួយរំដួលដែរ ចាមីង មែនហើយនេះវាមិនល្អទេស្រីនឹងប្រុសនៅជាមួយគ្នា ហ្នឹងហើយមិនសមទេមីងអើយ ហ្នឹងហើយក ុំដូចម៉ែខ្ញុំមិនសោះ ថ្ងៃនេះដូចជាខ្ជិលធ្វើម្ហូបដល់ហើយណាមួយញ៉ាំបាយតែម្នាក់ឯងបងម៉ែក៏គាត់មិនមកញ៉ាំបាយទេដែរពេញមកកំងតាមអេបហ្នឹងទៅក្លោក្លោពូខាង delivery មែនពូចាអញ្ចឹងខ្ញុំកំងបាយឆាសាច់គោមួយហើយនឹងភេសជ្ជៈមួយកែវហ៎ពូយកអើយតែក្រូចឆ្មាក៏បានដែរពូចាចាពូអញ្ចឹងខ្ញុំទៅលាក់ location ឲ្យណាចាចាពូអញ្ចឹងអរគុណច្រើនជម្រាបលា ណាស្អាត អេអូនអូនឯងមកអង្គុយអីតែឯងហ្នឹងហ៎មានត្រូវការអង្គុយជាមួយអត់ចោះរឹកម្លេះគិតទៅហេតុតែគេស្រីស្អាតគេមិនងាកមកនិយាយជាមួយយើងទេណោះអូយមើលរៀងឲ្យឡើងកាហ្វេភើមកចូលតម្រាំមុខទីរស្អាតបណ្ណាទៅ អើយជួយបងមកអើយ យីអាប្រាក់ចម្រៃនេះខំងាកមកឲ្យដៃហ្នឹងណារត់ទៅបាត់ចាំមើលទៅជប់លឹកក្រោយចាប់ព្រឹបហ្មង អ្នកនាងមែនកំងមកហូបពីខាងខ្ញុំហ្នឹងហ៎ ចាហ្នឹងហើយពូ ជាស្រ័យផងអ្នកនាងថ្ងៃនេះរឿងយឺតយ៉ាវតិចដោយសារតែខាងខ្ញុំហ្នឹងមានភ្ញៀវកំងច្រើនពេក ចាអត់អីទេពូខ្ញុំស្មានតែពូអត់ដាក់ឲ្យតើព្រោះអីខើរឿងយូរដែរហើយ អូហើយអញ្ចឹងអ្នកនាងនៅតែម្នាក់ឯង ចាពូខ្ញុំនៅតែម្នាក់ឯង ពីណារឿងតំណងនៅតើវិញស្រែសិនណានៅម្នាក់ឯងផងអឺអ្នកនាងខ្ញុំសុំចូលបន្ទប់ទឹកទីបានអត់ពោះខ្ញុំអត់សូវស្រួលណា អឺចាពូចូលបានតើនោះបន្ទប់ទឹកនៅក្រៅឯង អញ្ចឹងខ្ញុំអរគុណច្រើនអ្នកនាង ចា អ្នកនាងផ្លូវទៅបន្ទប់ទឹកខ្ញុំទៅអត់ឃើញសិននេះជួយប្រាប់ខ្ញុំបន្តិចបានអត់ ចាចាពូចាំតិច តោះតោះជួយខ្ញុំទៅតិច អូនោះពូដើរទៅនោះដល់ បាទ ពូ ជួយខ្ញុំទៅតិចអូយមកដល់នៅសៀមសៀមទៅ លេងលេងខ្ញុំ ត្រានៅសៀមអើយសៀម ចាំស្អីពីមកជួយអើយ អើយដល់បានគួយមកបាត់ហើយនៅកើតហើយ ញ៉ាំមកលើវិញអាមីមីអូនណាអញ្ចេះមីនៅក្រោយដឹងមីមីអូនណាអញ្ចេះមីមីអូនហឹមមកនៅនេះសោះហើយបងខំតដល់រោមិននៅបងមកអឺតមិននឹងដែរមិនអត់ឃើញអូនឯងអូនឯងទៅណា អូននៅនឹងតើ តែបងមករោមិនអត់ឃើញយ៉ាងហ្នឹង បងឯងស្វាងភ្នែកតែដឹង ប្រហែលជាបងស្វាងភ្នែកឯងមើលទៅហើយអនឯងកើតតែគេមុខស្អីស្លាំងម្ល៉េះអូនអូនឯងឈឺមែនខ្លួនអត់ក្តៅហងអូនឯងកើតអីអូន អូនអត់កើតអីទេ បានញ៉ាំបាយនៅ ញ៉ាំដូចអី តោះទៅក្នុង ចា អូនហើយសក់អូនឯងរុះម្ល៉េះ ប្រហែលជាអូនកក់សាប៊ូខុសហើយមើលទៅ តោះទៅក្នុង ចា អូនេះអ្នកក្មួយ បាទមីង ណាវិញហ្នឹង អូខ្ញុំទិញបាយនឹងទឹកឲ្យសង្សារខ្ញុំហ្នឹងមីង អឺហើយក្មួយឯងអត់តែដូរផ្ទះទៀតអី ដូរទៅអីមីងផ្ទះខ្ញុំតើ ហើយក្មួយឯងនៅនឹងអត់ខ្លាចទេអី ខ្លាចអីមីងខ្ញុំរាល់ថ្ងៃនៅមួយសង្សារខ្ញុំហ្នឹង អឺហើយក្មួយឯងអត់ដឹងទេអីសង្សារក្មួយឯងស្លាប់យូរហើយ មីងស្លាប់អីគេមីងបើស្លាប់ខ្ញុំដឹងបាត់ហើយបើខ្ញុំនៅជាមួយសង្សារខ្ញុំរហូតហ្នឹងមីងឯងហេតុអីក៏និយាយចឹង ដែលក្មួយឯងនៅជាមួយរាល់ថ្ងៃនេះជាខ្មោចទេក្មួយ មីងបានហើយឈប់និយាយទៅមីងឯងចង់ឲ្យខ្ញុំបែកបាក់ជាមួយសង្សារខ្ញុំមែន អើយមីងគ្មានបំណងនឹងឲ្យក្មួយឯងបែកបាក់គ្នាទេណែណែណែកាលពីប្រហែលខែមុនណាមានអ្នកដឹកជញ្ជូនចាប់រំលោភឲ្យសម្លាប់សង្សារក្មួយឯងហ្នឹងណា មីង គេល្បីពេញភូមិណាគ្មានអ្នកណាហ៊ានដើរកាត់កន្លែងហ្នឹងទៀតទេ មីងចេះតែនិយាយហ៎មីងបើចឹងសង្សារខ្ញុំប្រាប់ខ្ញុំហីមីងនិយាយអីចឹងសង្សារខ្ញុំនៅរស់ទេ មីងឯងកុំចេះតែនិយាយ នេះវាគ្រាន់តែជាបំណងល្អរបស់មីងទេបើក្មួយឯងមិនជឿមីងទៅសិនហើយចឹងហ៎ បាទ មីងទៅហើយចឹងហ៎ មកនិយាយអីអាក្រក់អាក្រក់ពីសង្សារខ្ញុំហុយក្តៅចិត្តណាស់នឹកឃើញណាក្តៅបដ ாய் អូនឯងដឹងអត់បងមកពីទិញឯនឯងហ្នឹងណាអ្នកភូមិណាគេនាំគ្នានិយាយថាអូនឯងហ្នឹងស្លាប់បាត់ហើយ ហើយអ្នកណាអ្នកនិយាយទៅបង អ្នកចិត្តខាងយើងហ្នឹងអូនបងណាក្តៅណាស់គេថាអូនណាត្រូវគេរំលោភទៀតអុយឈឺចាប់ណាស់មិនគួរណាមានមាត់ចេះតែនិយាយចឹងទេ អត់អីទេបង បងកុំគិតច្រើនណា អឺតែទោះជាយ៉ាងណាក៏បងមិនជឿគេដែរតែជាពួកគេចំណែននឹងពួកយើងហើយបើគេចង់បបាយប្របាក់ពួកយើងអញ្ចឹង ត្រូវហើយបង នេះបងខំទិញបាយអនឯងនេះទឹកទេញ៉ាំបាយសិនណា ចា ឡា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 អូយប្រស្អាតតើនេះហើយនៅម្នាក់ឯងទៀតអូយទ្វារក៏មិនបិទតែប៉ុណ្នេះចាប់ផុតអញ្ជប៊ីនហើយចាក់ជួយ អុយអូយអូនហើយលេងអីចឹងហេអនឯងនៅណាដូចអត់ដែរឃើញ ខ្ញុំនៅភូមិនេះឯងនៅចិត្តចិត្តហ្នឹង អឺចុះមិនបងមិនដែរឃើញ អូខ្ញុំមិនដែលដើរទៅណាទេប្រអីខ្ញុំស្រីរំតមកនៅតែក្នុងផ្ទះទេ អូ ក្តៅហើយហប់ហប់ដល់នេះគាត់បើជួយមើលខ្ញុំវិញមើល អើយដូចមិនសមទេបើសិនជាអ្នកភូមិគេដើរកាត់ឃើញណាដល់និយាយដើមបងទៀតហើយ និយាយទៅអូនចាប់អារម្មណ៍បងឯង អឺអរគុណឯងហើយដែលចាប់អារម្មណ៍បង តែបងមានសង្សារហើយរាល់ថ្ងៃនេះបងក៏រស់នៅជាមួយសង្សារបងដែរ ហាខ្ញុំខំបើឯងរងថ្ងៃណាតែម្នាក់ឯងតើចេះមកសង្សារបងឯងណោះ យើងនៅទីនេះ អូយមកសង្សារបងឯងថ្មថ្មដូចខ្មោច ឯងខ្វះប្រោះណាស់ទៅអីមិនញ៉ែសង្សារយើង អូនច្បាស់និយាយកាយដាក់គាត់ធ្វើអីនិយាយធម្មតាជាមួយគាត់ទៅ គាត់ណាមានម្ចាស់ហើយបើអនឯងចង់ញ៉ែទៅញ៉ែអ្នកផ្សេងទៅ អញ្ចឹងក៏បាន អូនអើយនិយាយចឹងពួកយើងខានទៅវត្តយូរហើយយើងទៅធ្វើបុណ្យជុំគ្នានៅវត្តហី អត់ទេអូនមិនទៅទេដាច់ខាតគឺអូនមិនទៅ មិនចឹងអូនយើងទៅធ្វើបុណ្យតើអត់អីទេកុំឲ្យប្របាកអញ្ចឹងបងនឹងនិមន្តព្រះសង្ឃមកសូត្រមន្តទេយើង មិនបាច់ទេមិនបាច់ចំហៅមកទេយើងចាំបាច់ទៅធ្វើបុណ្យនៅក្នុងវត្តនៅក្រៅវត្តក៏យើងអាចធ្វើបានដែរ អញ្ចឹងក៏បានដែរតាមតនឯងនេះអញ្ចឹង ចា អីស្រីស្អាតគ្នាមុនទៅណាបាត់ហើយ មានកាយបង អូខ្ញុំឃើញផ្ទះនេះស្ងាត់ខ្ញុំមកមើលលេងហ្នឹងណាមកលើនេះខុសពីធម្មតាមុនឃើញស្អាតអានេះមកអាក្រក់មកលេះហើយព្រឺសបល់ទៀតនេះអូ ផ្ទះនេះគ្មានអ្នកណានៅទេក្រៅពីខ្ញុំនិងសង្សារខ្ញុំ អូអត់អីទេអញ្ចឹងខ្ញុំទៅវិញណាហើយរកកំមុំមួយកំមុំទៅបានសត្វតែប្រពន្ធគេយ៉ាយប់ស្ងាត់ល្អនេះតរចាប់ពងកំមុំគេមកមួយសិនណា ឯងហោកទៀត សំលេងណាចេះ ទៅយើ អុយសំលេងលឺស្រីទៀតណាណែចេញមកវិញប្រយ័ត្នយើងរំលោភណា មួយម៉ាត់រំលោភពីរម៉ាត់រំលោភបើខ្លាំងឯងមករំលោភខ្ញុំណា ស្រាប់ចេញមកថ្ងៃនៅណា យើងនៅពីក្រោយឯងណាហោកទៀតអាប្រុសរំលោភការនោះដូចឯងមិនសមស្ដាប់ដល់ខាងនេះទេឯងស្រាប់តែ អូយទៅបាត់អើយតាអើយ មករយៈនេះសង្សារខ្ញុំធ្វើអីប្លែកប្លែកបបួលតាណាក៏មិនទៅធ្វើដូចជាមនុស្សគ្មានវិញ្ញាណអញ្ចឹងឬមួយក៏ដូចអ្នកភូមិគេនិយាយអត់ទេសង្សារខ្ញុំមិនកើតអីទេបើសិនជាសង្សារខ្ញុំជាខ្មោចมันអាចនៅជាមួយខ្ញុំបានទេដូចជាធំក្លិនស្អុយអីម្ល៉េះអូយដូចស្អីងាប់មិនទេហើយអូនមីសាក់សាក់អូនមីសាក់អូនមីសាក់ហើយអញ្ចឹងមានន័យថាអ្វីដែលអ្នកភូមិនិយាយគឺជាការពិតអូនមីអូយពូពូជួយខ្ញុំផងពូសង្សារខ្ញុំជាខ្មោចពូ អូអាអូនមួយទៅមកថ្មីនោះមែន បាទពូ យីណែសង្សារមួយឯងស្លាប់យូរហើយ បាទពូអ្នកភូមិច្រើននេះប្រាប់ខ្ញុំចឹងដែរប៉ុន្តែខ្ញុំអត់ជឿទេតែឥឡូវខ្ញុំជឿខ្ញុំឃើញតែប្រពន្ធខ្ញុំនៅក្រោយផ្ទះមែនពូឡើងលលួយឯងពូ ចឹងឯងឆាប់គិតពីទីនេះឲ្យឆ្ងាយសិនទៅ បាទបាទពូ យើងគិតថាសង្សារឯងនឹងតាមរកឯងហើយ បាទបាទពូចេះខ្ញុំទៅសិនណាពូ ទៅទៅមកលងអូច្រឡំដើរតាមផ្លូវហ្នឹងមកលង លើកនេះយ៉ាងណាក៏ដោយក៏អូនប៉ះពាល់បងឲ្យបានដែរបីបងនៅជាមួយសង្សារក៏ដោយក៏អូនត្រូវតែប៉ះពាល់បងបានហាត់ប៉បងឲ្យបាននេះបាត់តាណាអញអ្នកឃើញចឹងយីដូចមានអារម្មណ៍អីនៅពីក្រោយ យើងប្រាប់ឯងហើយថាកុំឲ្យមករកសង្សារយើងទៀតមិនឯងមិនស្ដាប់ ទេខ្ញុំឈប់មករកហើយ យ៉ាងម៉េចឯងចង់ស្ដាប់ណាស់ទៅអី ខ្ញុំឈប់ហើយ បងម៉ែនបងនៅទីណាបងម៉ែន អាញអញអញតែមើលស្រែតាំងពីភ្លឺឥឡូវវិញផ្លូវរកតែផ្លូវទៅផ្ទះមិនឃើញអានៅថ្មីថ្មីទៅមិនថាទេអានៅរាប់ឆ្នាំនៅវិញទៀតវិញផ្លូវមិនជុំងុំឆ្កែលូពីមុនលឺឆ្កែលូអត់ដែលខ្លាចទេតែរយៈហ្នឹងដឹងមិនទេឲ្យតែលឺឆ្កែលូទៅแบบព្រឺសម្បុរទៅខាងណាខាងណីទេអញអើយដើរមួយថ្ងៃអត់មានផុតព្រៃសោះទេមិនចេះនេះវាចុងសំលេងអ្នកណាមកយំកដាយប់ហ្នឹងអូសង្ស័យនឹងវិញធម្មតានេះវិញមិនវិញធម្មតាទេយំដល់ថ្នាក់ហ្នឹងតែប៉ុណ្ណេះមានគ្នាអញតែហៅបានជាគ្នាសិនអើយអ្នកវិញអើយឈប់យកមកចោះមកតបានជាគ្នាមកមកលឿនឡើងនេះហត់ណាយីមិនក៏មិនចេញមុខមកខ្ញុំហត់ណាមកឆាប់ទៅផ្ទះជាមួយគ្នា ខ្ញុំអត់វែងផ្លូវទេពូខ្ញុំវែងសង្សារ ងាប់អើយវែងសង្សារអីទៅហត់ស្អីក៏វែងសង្សារនេះពូវែងផ្លូវរត់ទៅផ្លូវទៅផ្ទះអត់ឃើញទេមកមកចុះមក ខ្ញុំ នៅណាបង្ហាញខ្លួនមកទៅផ្ទះ បាពូចាប់ជើងខ្ញុំជាប់អញ្ចឹងឲ្យខ្ញុំចុះតាមណាពូ ហីជើងមែនតែជើងគេទៅចាក់ល្អោកម្លេះនេះសតទៀតដឹងវិញវិញផ្លូវឡើងស្វាងភ្លេចអស់ហើយបាកន្លែងទៅហើយ ពូទៅណាពូកុំតាន់ទៅណាពូដាក់ខ្ញុំចុះសិនខ្ញុំចុះអត់រួចទេ អើយបើដឹងថាចុំរួចទេខំប្រកាច់ឡើងស្អីនេះមកចុះមកហេកុំធ្វើចឹងមុខដូចខ្លាចខ្មោចមុខឲ្យដូចទីទុយមកអោបកពីក្រោយវិញ ខ្ញុំទៅណាពូ អូយចុះមិនចុះមកអូយវីដល់ដីមិនព្រមចុះទៅ ដល់ដីដែរពូ អើយតើ ពូពូឈប់សិនពូពូទុកខ្ញុំចោលនៅកន្លែងនេះឯងខ្ញុំខ្លាចខ្មោចណាពូ អើយខ្លាចខ្មោចក៏ប្រកាច់យកស្អីតែនេះឯងជាខ្មោចអីហ៎ អញ្ចឹងខ្ញុំជាខ្មោច អឺជាខ្មោច អញ្ចឹងខ្ញុំរកពួកឯងណា ព្រៃស្ងាត់ធំដូចជួយទៅដល់សិន អើយម៉ូតូនេះចង្រៃបដោយមកខូចចំកដាព្រៃហើយយកពេកស្ងាត់តែជ្រាបហើយរកផ្លូវទៅផ្ទះមិនឃើញទៅសាបឆេះប្រឆេះទៅទៅទៅយ៉ាហេតុអើយអាឡុតទៀតហើយអើយខូចខូចខូចទៀតហើយ អី ឥឡូវវាខូចចំពេលហ្នឹងទៀតមនុស្សហើយសលេងចេញមកពីណា នៅនឹងឯងបង អើយនៅណាទេ ខ្ញុំនៅនេះ ហេសលេងនៅក្នុងថងនៅក្នុងថងមានតែមីនឹងបុកលហុងទៅសាក់មើលតិចចឹងធ្វើបាបខ្ញុំ ស្អាតឯង ធ្វើបាបខ្ញុំ តែធ្វើជួយស្រាក់ អត់ទេអត់ទេ ធ្វើយបែបនេះឯងស្រាក់ស្រាក់ទីបំផុតយើងសងបានហើយ បងម៉ែបងម៉ែ ហើយកោវាបាត់ស្អីចំថ្ងៃហ្នឹងនេះហើយលេងចោលរាល់ថ្ងៃវាមិនដែលបាត់បាត់ចំពេលយកទៀតតណាតណៃទេខ្ញុំ មីងមីងឃើញសង្សារខ្ញុំទេ មីងដឹងទេក្មួយអើយមីងដឹងទេមីងឯងកុហកមីងឯងមិនដឹងគឺក៏មីងឯងមិនចង់ប្រាប់មីងដឹងមែនក្មួយមីងដឹងមែនយើងមិនស្រាប់ឯង អូនឈប់អាមីអូនអូនជប់សាំងបាត់ទៀតទៅអូន បងម៉ែ បាន សុំអោបមក មិនទៅពូនិយាយទៅនិយាយទៅអូនបងដឹងថាអូនស្រឡាញ់បងបងក៏ស្រឡាញ់ខ្លួនឯងដែរប៉ុន្តែធ្វើម៉េចបងឯងជាខ្មោចបងជាមនុស្សនោះយើងមិនអាចរស់នៅជាមួយគ្នាបានទេអូន មិនមែនទេក្មួយ មិនទេអូនទៅចាប់ជាទៅអូនបើសិនជាយើងជាគូព្រេងគ្នាប៉ុន្តែជាក្រោយយើងជួបគ្នាទៀតណា ចាអូនទៅក៏បានដែរតែមុននឹងអូនទៅអូនសុំបងរំមួយណាបាទបាទ ពេលអូនទៅបងក៏និយមទៅតែឆ្នាំអញ្ញាបងនៅផ្ទះយើង បាទបាទអត់អីទេអូនបងលេបចូលទេបងមានតែអូនម្នាក់គត់ ចាំអូនទៅសិនណា បាទគេទៅឲ្យពូ កាត់ចិត្តទៅក្មួយអើយគេទៅបានសពហើយ បាទ ឲ្យរឿងនឹងវាចប់ត្រឹមនឹងចុះ